កំផាយរៀមសូមថ្លែងទុកជាអភ័ព្វជាចំណងជើងដើមនេះបានคล้ายទៅជាភូមិវត្តកំផែងហើយបកស្រាយដោយតារាចម្រៀងបច្ចុប្បន្នលោកគង់បញ្ជឿនមានប្រសាសន៍រំលឹកអំពីអនុស្សាវរីយ៍ជូចចត់ដែលបានធ្វើឲ្យលោកបង្ហូរទឹកបក្ការរាប់រយដំណក់ថាបទនេះបើមែនទែនទៅគឺខ្ញុំបានតែងមេឡូឌីនោះតាំងពីឆ្នាំ1955-56នោះកាលដែលខ្ញុំនៅរៀននៅវិទ្យាល័យព្រេមនីវង្សគឺខ្ញុំតែងបទនឹងដើម្បីច្រៀងដើម្បីលេងនៅក្នុងឱកាសហើយពីដើមខ្ញុំក៏ជាប់ច្រៀងម្ដងម្កាលដែរប៉ុន្តែក្រោយមកគឺនៅក្នុងរវាងឆ្នាំ1960ពេលដែលខ្ញុំទៅធ្វើគ្រូនៅម្ដុំភូមិវត្តកំផែងហ្នឹងខ្ញុំក៏ចាប់តែងបទនឹងតាឡើងវិញដាក់ឲ្យឈ្មោះថាស្ពានឈើអភ័ព្វរឿងនេះវាមានតកតួងប្រវត្តិបន្តិចកាលនៅពីយុវវ័យនេះខ្ញុំក៏មានស្នេហាគេហៅថាស្នេហាយុវវ័យកាលនោះគឺក្នុងរវាងឆ្នាំ1959-60នេះគឺខ្ញុំក្រណាស់ម្ដាយខ្ញុំក៏ឈឺហើយក៏ស្លាប់នៅក្រោមផ្ទះគេគឺកុំព្រាតាំងពីឪពុកស្លាប់ទៅម្ដាយស្លាប់ទៀតទៅខ្ញុំមិនដឹងធ្វើអីម្ល៉េះហើយមានលោកតាអាចារ្យនៅក្បែរវត្តហ្នឹងក្បែរភូមិហ្នឹងក៏គេសម្ដែងថាចង់ឲ្យខ្ញុំបួសហើយខ្ញុំក៏គិតពីអ្នកបងប្អូនថាខ្ញុំនឹងបួសហើយពីព្រោះអីក្រពេកមិនដឹងគេធ្វើយ៉ាងម៉េចទេរៀនហើយចប់ឌីប្លូមហើយក៏ពិបាករកការធ្វើទៀតបានយកខ្ញុំនាំគ្នាទៅយកសភៅធម៌មួយទៅអង្គុយទន្ទិញនៅកំពង់វត្តវាលខៅវត្តពូវាលមានមុខកំពង់មួយនៅមាត់ទឹកហ្នឹងខាត់ធើនឹងចឹងជារៀនទន្ទិញធម៌ទៅដើម្បីរងចាំថ្ងៃបំពោះតែដល់ពេលមានពេលមួយនោះមានមិត្តម្នាក់គេប្រាប់ថាឥឡូវនេះគេមានលោកគ្រូម្នាក់គាត់ពិការភ្នែកគាត់ចង់រើសគ្រូជំនួសគាត់នៅខាងវត្តកំផែងនោះដល់អញ្ចឹងខ្ញុំក៏នឹកឃើញតែកណាបួសហើយយើងមិនអាចទៅស្អីរឿងបានទេមិនអាចទៅជំនាញនិពន្ធបានទេព្រោះលោកសំដឹងប្រាប់ហើយខ្ញុំក៏សម្ដែងថាខ្ញុំមិនបួសវិញទេចាំថ្ងៃណាមានឱកាសនឹងបួសហើយខ្ញុំពីអ្នកបងប្អូនគេជពីកន្លែងនេះទៅនៅវត្តកំផែងទៅធ្វើគ្រូនៅនោះបាទដល់ពេលទៅធ្វើគ្រូនេះខ្ញុំបានជួបនឹងថាអតីតគូសង្សារយើងក្មេងនោះហើយសូមជម្រាបផងដែរតាំងការដែលខ្ញុំនៅវត្តពូវាលនេះគឺខ្ញុំបានធ្វើស្ពានឈើមួយស្ពានឈើនេះគឺសូមជម្រាបថាសិនពីកាលពីដើមតែកណាត់ទឹកស្រកគឺជានាំគ្នាធ្វើស្ពានឈើនេះឆ្លងស្ទឹងអញ្ចឹងខ្លះក៏គេឆ្លងជាគិតជាលុយខ្លះក៏គេឆ្លងសម្រាប់ចម្លងចុះចម្លងឡើងអញ្ចឹងហើយខ្ញុំបានធ្វើស្ពានឈើនេះជាមួយនឹងមិត្តភ័ក្តិសម្រាប់ឲ្យយើងឆ្លងចុះឆ្លាឡើងហើយនារីដែលខ្ញុំស្រឡាញ់នេះគឺតែងតែឆ្លងស្ពានឈើខ្ញុំនឹងចុះឡើងប៉ុន្តែរយៈកាលហ្នឹងទៅវានារីនឹងគេគាត់នឹងមិនឆ្លងអាស្ពានខ្ញុំនោះហើយខ្ញុំទៅជួបពេលដែលខ្ញុំធ្វើគ្រូនៅនោះខ្ញុំទៅជួបនាងនឹងនៅវត្តកំផែងខ្ញុំឃើញគេដើរឆ្លងស្ពានថ្មគេជិះម៉ូតូជាមួយសង្សារថ្មីគេហ្នឹងណាហើយអញ្ចឹងខ្ញុំវាមានអារម្មណ៍មួយគិតឃើញហ្នឹងធម្មតាយើងអ្នកនិពន្ធដូចអ្នកស្រីជ្រាបហើយគេថាកណាវាមានកម្រួចចិត្តភ្លឹបជាងមកគេថាមានអ្នកសន្ទុះចិត្តអ្វីៗបហូរទៅតាមចម្រៀងនៃការឈឺចាប់ការខ្លោចផ្សាអ្វីៗទាំងអស់ក្នុងគ្រឿងស្នេហាបឋមអ្វីនេះវាហូរចូលក្នុងចម្រៀងបានខ្ញុំចាប់ចិត្តគូតែងបត់នឹងឡើង